សូមអរណាស់ទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹងសូមអរគុណមែនអត់យល់ថាគេអត់ស្រឡាញ់ទេយល់ដឹងថាគេអត់ស្រឡាញ់ហើយប៉ុន្តែខ្លួនឯងនេះនៅខំប្រឹងអូសទាញមនុស្សដែលគេមិនស្រឡាញ់ខ្លួនឯងឲ្យបង្ខំឲ្យគេមកស្រឡាញ់អត់ត្រូវបើគេមិនស្រឡាញ់យើងទៅរកផ្សេងទៅយើងមិនបាច់បង្ខំគេគោតែប្រុងផឹកទឹកមិនបាច់ចកស្នែងទេវាផឹកខ្លួនវាយល់ទេអញ្ចឹងកុំបង្ខំការស្រឡាញ់របស់គេគេមានអ្នកផ្សេងឲ្យកុំដេកនឹកគេទៀតយល់ទេហ្នឹងហើយគេត្រូវយើងទទួលយកអ្នកថ្មីដែលល្អទៅទទួលយកតែគេអ្នកស្រឡាញ់យើងសំខាន់គឺក្តីសុខរបស់មនុស្សឲ្យរស់កំដងថ្ងៃងាប់មិនមែនរស់កំដងថ្ងៃដែលគេធ្វើបាបទេត្រូវមិនមែនដេកយំរយប់ឲ្យអត់ចាំខ្លួនឯងទេនៅនឹកគេនៅចង់និយាយមួយគេចង់ត្រូវមួយគេគេមានអ្នកផ្សេងឲ្យគេយកយើងនឹងគ្រាន់តែអីយើងគួរតែដឹងខ្លួនឯងហើយយល់ទេយល់ហើយតាំងនិយាយថាមិនមនុស្សប្រុសទាំងអស់ហ្នឹងសិតតែសាបាទទាំងអស់អាបើស្រឡាញ់ប្រកាច់ងប់រត់តែអាសង្ហារត់តែស្អាតមានលុយយេមិនចឹងទៅអង្ការពីរើសរើសតែមានលុយហើយនឹងអាសង្ហាដល់ពេលប្រុសសាបាមកឌីលប្រុសទាំងអស់ខ្លួនឯងរត់ត្រឹមសមត្ថភាពខ្លួនឯងល្មមតែទទួលយកបានទៅលុយកើតតាមក្រោយទេក្តីសុខសំខាន់គឺចិត្តរស់នៅមួយគ្នាបំបំហើយអាងនិយាយថាចង់បានមនុស្សច្បាស់លាស់មួយខ្ញុំអត់មានតែគេច្បាស់លាស់អើបើខ្លួនឯងអត់ច្បាស់លាស់ជាមួយគេគេក៏មិនច្បាស់លាស់ជាមួយខ្លួនឯងដែរជួនកាលខ្លួនឯងច្បាស់លាស់មួយគេតែមកពីគេចរិតអន់ចឹងនិយាយសុខសាន្តឲ្យមកច្បាស់សិនថ្ងៃមុខថ្ងៃក្រោយឲ្យកុំធ្វើចឹង